អបអរសាទរបើកសម្ពោធឆ្នាំមេដាយមាសស៊ីហ្គេមមួយហើយជូនកម្ពុជានៅវិញ្ញាសាមួយនេះបងប្អូនជាទីគោរពរាប់អានវិញ្ញាសា kickboxing នៅពេលថ្មីថ្មីនេះបានចាប់ផ្ដើមប្រព្រឹត្តទៅនៅក្នុងប្រទេសវៀតណាមសូមជម្រាបផងដែរថាការប្រកួតនឹងកើតមានឡើងក្រោយពេលដែលវៀតណាមជាម្ចាស់ផ្ទះដើម្បីធ្វើការប្រកួតជាមួយនឹងບັນដាប្រទេសជាច្រើននៅលើពិភពលោក តែនៅក្នុងនោះកម្ពុជាក៏បញ្ជូនអតៈពលិករបស់ខ្លួនប្រមាណជាជាង300នាក់ដើម្បីទៅប្រគួតនៅក្នុងប្រទេសវៀតណាមនៅក្នុងនោះផងដែរការប្រគួតទាំងអស់គឺមានរហូតដល់ជាង50ប្រគួតនិង50ប្រភេទនៃការប្រគួតនៅក្នុងសកម្មភាពមួយនេះយើងងាកមកមើលបើតសង្ឃឹមដែលជាកីឡាករជើងខ្លាំងមួយរូប ក៏ត្រូវបានកម្ពុជាបញ្ជូនយោធាប្រគួតនៅក្នុងប្រទេសវៀតណាមឥឡូវនេះបើតសង្ឃឹមនឹងគាត់បានឈ្នះមេដៃមាសមួយសัญลักษณ์ហើយជូនជាតិមិត្តភូមិកម្ពុជានៅក្នុងទឹកដីវៀតណាមស្របពេលដែលវៀតណាមជាម្ចាស់ផ្ទះផងដែរនោះសូមជំរាបផងដែរថារឿងរ៉ាវមួយរយៈចុងក្រោយនេះពពាន់ជាមួយនឹងស្របពេលដែលបើតសង្ឃឹមបានទៅប្រគួតនៅក្នុងប្រទេសវៀតណាម ទូបានអរផែនផែនជាច្រានជាពិសេសអ្នកគ្រប់គ្រងពតជារងចាំមើលយ៉ាងខ្លាំងថា ਲੋ កអាចទទួលបានមេដាយមាសជួនចិត្តមេត្តាភូមិកម្ពុជាដែរឬទេឥឡូវនេះមេដាយមាសទទួលបានហើយដោយចំណកុំអោយប្រេនិមិតរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like មុននេះបន្តេកល្អាកតូចរាឆ័នហៅបឺតសង្ឃឹមគឺបានដំដាមយកមេដាយមាសជួនចិត្តមេត្តាភូមិកម្ពុជាបានសម្រេច នៅក្នុងវិញ្ញាសា kickboxing នឹងនៅគីឡូ57បន្ទាប់ពីបានជោគជ័យកីឡាករថៃនៅក្នុងនោះផងដែរកីឡាករទូចរាឆ័នបឺតសង្ឃឹមនិងកីឡាករទូចរាឆ័នបឺតសង្ឃឹមនឹងគួរបញ្ជាក់ផងដែរមុនឡើងមកដណ្ដើមបានមេដាយមីនីរាឆ័ននឹងបានជោគជ័យកីឡាករចំនួន2រូបរួចមកហើយដែលរួមមានកីឡាករហ្វីលីពីនបាឡាកាយ នៅក្នុងវគ្គជម្រុះហើយដំបងនឹងកីឡាករម៉ាឡេស៊ីនឹងបន្តមកទៀតនៅវគ្គពាក់កណ្ដាលផ្តាច់ព្រ័ត្ររួចក៏យកឈ្នះនៅកីឡាករស៊ីវ៉ាផានដើម្បីយកមេដាយមាសតែម្ដងពពាន់ជាមួយនឹងសមកម្មភាពមួយនេះពិតជាកិត្តិយសមហាធំធេងណាស់ដែលបើតសង្ឃឹមបានយកមកប្រកួតជួនមិត្តកម្ពុជាដែលធ្វើឲ្យម្នាក់ៗនឹងកោតសរសើរគ្រប់ៗគ្នាថាឥឡូវនេះ កីឡាករនិងកីឡាការិនីកម្ពុជាជាពិសេសអត្តពលិកកម្ពុជានៅពេលដែលទៅប្រកួតបរទេសម្ដងម្ដងពិតជាមានការភ្ញាក់ផ្អើលនិងធ្វើឲ្យ fan fan ហ្នឹងមិនអស់សង្ឃឹមទេដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទៅទស្សនាព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម subscribe នឹង like